babe. Marjorie, come on, can you help? នៅក្នុងឆ្នាំ1990គ្រួសារមួយដែលធ្លាប់តែរស់នៅប្រកបដោយសុភមង្គលវាបានប្រែជាវិនិច្ឆ័យអន្តរាយដោយសារតែអំពើផិតក្បត់របស់ប្តីយល់ល្អយើងនាំគ្នារត់ត្មងទៅបងតែកន្លែងណាដែលឆ្ងាយដែលគេមិនអាចទៅយើងឃើញណាបងសម្លាញ់ ហើយក៏បងក្បត់ចិត្តអូនហើយក៏បងក្បត់ធ្វើរស់ស្មោះក្រងបានហើយចុះហើយទៅបងនិយាយមកទេវតាធ្វើជាសាក្សីបើសិនជាថ្ងៃក្រោយ ខ្ញុំក្បត់ចិត្តប្រពន្ធខ្ញុំទៀតសូមឲ្យខ្ញុំស្លាប់ទាំងវេទនាដោយសារតែរំលោភបំពានលិខិតសម្បត្តិបូករួមជាមួយនឹងអ្នកស្រីធ្លាក់នៅក្នុងវិបត្តិជំងឺផ្លូវចិត្តធ្ងន់ធ្ងរគ្រួសារមួយនេះបានវិនិច្ឆ័យថាខ្លួនផុតពីលោកនេះទៅប៉ុន្តែវិញ្ញាណរបស់ពួកគេមិនចាកចេញពីផ្ទះនេះឡើយ ចាប់បងបងអូដែលឃើញហើយពួកយើងតអគ្នានៅនឹងទីលែងបានហើយចាំគូតែប្រញាប់ចេញទៅហើយពួកឯងគេគឺខ្ញុំឃើញខ្មោចនៅក្នុងផ្ទះនេះឯងគ្មានអីផងចេះតែមានហ្មងពួកឯងមិនអាចទៅណាបាននោះទេពីព្រោះពួកឯងបានបំពានកន្លែងគេដោយគ្មានការអនុញ្ញាត